សរសៃសាស្ត្រនសិលនឹងលោកគ្រូអ្នកគ្រូខ្ញុំបានសូមសុំលិខោខ្ញុំមកពីវិទ្យាល័យដំអាក្រា1979ខេត្តសៀមរាបខ្ញុំជាសិស្សរបស់លោកគ្រូហេងមូរីរៀនទី12ថ្មីអញ្ចឹងថ្ងៃនេះខ្ញុំមកបង្រៀនអំពីលំហាត់ limit និងពញ្ញុលអឺយើងគេឲ្យកញ្ញា limit 1 limit x 200 - 1លើឬ50នៃ x - 1 យើងដឹងថាលីមីតនឹងចូលទៅខិតចូលរៀងអ வை យើងត្រូវជួសវាសិនអញ្ចឹង x ទៅ1តើណាមាន x យើងជួស1 1 201 1.10ឬ50នៃ1ចេញមកបាន1ដដែល1.10អញ្ចឹងឬគឺលីមីតនេះគឺរៀងវា0លើ0មិនន័យថាมันកំណត់តែកាលណាมันកំណត់យើងមើលទៅលើកត្តាវាកត្តាធំអញ្ចឹងយើងមិនត្រូវគុណនឹងកន្សោមឆ្លាស់ទេយើងត្រូវគុណនឹងកន្សោមបំពេញវាគឺដោយយើងប្រើរូបមន្តនេះ a^n - b^n វាបាន a - b កត្តា a^n - 1 + a^n - 2 * b^1 ++ b^n - 1អញ្ចឹង x^200 - 1នេះយើងបានមក x - 1កត្តានឹងកន្សោមពេញរបស់វា x^199 គឺយក200 - 1ហើយបូក x^198 គឺយក200 - 2 b នេះ សេកុន1ប៉ុន្តែ b ហ្នឹងគឺ1យើងដាក់1ដដែលហើយបូកចចចចចហើយបូកតួ a 199ស្វ័យគុណ v គឺ b គឺប៉ុណ្ណឹងដូចគ្នាតែភាកបែងគឺវាជាប់រឹសអញ្ចឹងយើងក៏ត្រូវកសាងបំពេញរបស់វាដើម្បីឲ្យវាបដិជ្ជរ៉ាឌីកាល់អញ្ចឹងយើងសរសេរមកៗវាបានកសាងបំពេញវាគឺរឹស50នៃ x លើកជាស្វ័យគុណ49យើងយក50 - 1 + ឬ50នៃ x² 48គុណនឹង b1 បូកចុចចុចចុចបូក1លើកជាស្វ័យគុណ49គឺដូចតួ b បន្ទាប់មកយើងចូលដល់បន្ទាត់ទី3អឺយើងឥឡូវនេះយើងបាន x - 1ក្រៅនេះយើងបញ្ចូលកន្សោមវិមោវិដាច់រ៉ាឌីកាល់ឬ50នេះវាបាន x - 1អញ្ចឹងយើងអាចស្រួល x - 1និង x - 1បានហើយយើងសរសេរកន្សោមបំពេញរបស់វានៅដដែលបន្ទាប់មក យើងបានកសាយើងអាចសម្រួលវាហើយយើងអាចជួសលេខចេញចោលបានយើងគិតលេខមើលថាវាសៃគុណ200អញ្ចឹងមកន័យថាកដុំនេះយើងអត់ដឹងថា A ប៉ុន្មានប៉ុន្តែយើងដឹងថា B B យើង1អញ្ចឹង A ក៏កត់ជាមួយដែរអញ្ចឹងយើងយកវាបាន1ស្វៃគុណ200យើងយក200 * 1គុណបន្ទាប់មកអក្សរសម្បិញរបស់ភីបៃក្រោមនេះវាវាវាមិន50 ចឹងមន័យថាបេវាស្មើ1អញ្ចឹងប្រកបជា1ទាំងអស់អញ្ចឹងយក50គុណនឹង1អញ្ចឹងវាបានយកចលាយសរុបមកវាបាន200គុណនឹង50វាស្មើនឹង10000អរគុណ